នឹងហើយជំរាបសួរបងបងនឹងហើយក្នុងវីដេអូនេះចង់បង្ហាញពីអញ្ជៀនសង្កត់វិញ្ញាណបាទអញ្ចឹងបងបងមួយចំនួនគាត់តែងតែសួរថាអញ្ជៀននឹងសាងពីអីបាទអញ្ចឹងអញ្ជៀននេះគឺសាងពីលង្ហិនលាយជាមួយនឹងដេកូសង្កត់វិញ្ញាណជាមួយនឹងដេកូផ្ទះបាទដែលជាក្បួនរបស់លោកគ្រូតាបាទនឹងហើយគឺត្រូវជាគ្រូរបស់លោកគ្រូខ្ញុំបាទនឹងហើយក្បួននេះគឺខាងស្នែមហានិយមជាពិសេសហើយនឹងខាងការពារនៅអំពើមុនខ្មៅទាំងឡាយបាទហ្នឹងហើយហើយយើងមកសាងជារូងជៀននេះគឺយើងសាងជាគ្រុឌបាទហ្នឹងហើយបានទាំងរឹតអំណាចមួយទៀតបាទហើយសម្រាប់ជៀននេះគឺមានបល័យសម្រាប់យើងសោតប្រើនៅពេលដែលយើងចង់ប្រើបាទហ្នឹងហើយជាស្នែមហានិយមជាពិសេសសម្រាប់បងបងអ្នករស់ស៊ីលក់ដូរអីណាបាទហ្នឹងហើយគឺពិសេសមែនតែនសម្រាប់អ្នកធ្វើការជួញដូរនិយាយស្ដីអីច្រើនហ្នឹងណាបាទហើយសម្រាប់ជាននេះវិញលោកគ្រូទទួលកំងរហូតដល់អស់វត្ថុធាតុដើមមានន័យថាអស់ដេកូលបាទហ្នឹងហើយហើយឥឡូវនេះនៅមានហើយបងបងក៏អាចនៅកំងបានដែរបាទហ្នឹងហើយព្រោះទៅម៉ាសាឲ្យបងអូនបានថតវីដេអូឲ្យព្រោះនៅពេលដែលរបស់ចូលមកហ្នឹងគឺបងអូនឈឺបាទហ្នឹងហើយអញ្ចឹងបងបងស្រឡាញ់អាចកំងបានបាទហ្នឹងហើយជញ្ជៀនសង្កត់វិញ្ញាណបាទ